ក្រសួងសុខាភិបាលនៅថ្ងៃទី13ខែមេសាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានអ្នកឆ្លងកូវីដ-19 នោះទេខណៈជាសះស្បើយក៏គ្មានដែរសូមជម្រាបថាការត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី13ខែមេសាកម្ពុជារកឃើញអ្នកឆ្លងកូវីដ-19 សរុបចំនួន 138,726 នាក់អ្នកជាសះស្បើយសរុបចំនួន 135,669 នាក់ស្លាប់សរុបចំនួន 3,056 នាក់